ូនដំណាកុមារៈកុមារៈកុមារីម្នាក់ឡើងឈរហើយហើយឡើងមានយុបល់បាទនេះដៃជូនកាត់មួយអរិគុំមកខំកុំមកខំណ៎ណ៎គេចង់និយាយមកអូនអូនខាងនេះឡើងឈរក៏បានដែរអើឃើញខ្លះហាយនេះទេអរចេះដៃជូនកាត់មួយអូនអូនយាយមូលហេតុអីបានអូនមកវល់សាមគ្គីរាំងស្អីចឹងមកមួយណាគេមកយូរណាស់ហុយវិញទៅហើយអូឡាអូយាយអត់ចេញទេហៅៗៗៗឡាងយាយមកមកស្អីហៅឡាងពីរនេះអរិយជួយគ្នាជួយជួយគ្នាឡាងពីរនេះអូឡាងឡាងនេះបានពីរនេះអូឡាងឡាងម្នាក់ទៀតមកបានបាយនេះសំភ័យខ្លះហានអឺបានម្នាក់ទៀតអូខេនេះបរោះខ្លះហានលើដៃមួយអូស៊ុបមែនអត់មានអាវលើខោឡើងជូខោឡើងស៊ុបមែនបាទឥឡូវមូលហេតុបានអូនឯងមកកាចេះមកវត្តតាំងពីរៀងស្អីចឹងបាទគេដល់ទេហើយហើយមើលនិយាយលើមូលហេតុបានមកកាចេះចឹងមកស្បតតាំងពីរៀងស្អីចឹងគេដល់ទេដល់ឆែអលីងមកហើយគ្រូសាណៃមានគ្នាម៉ាណែមានបងប្អូនម៉ាណែ3នាក់មាន3នាក់ប៉ាឈ្មោះអីចាំម្ដាយឈ្មោះអីម៉ាក់ឈ្មោះអីយាយលឺលឺមើលខ្លាញ់មកសុំតតតអូនអូនអូនម៉ាក់ម៉ាក់ឈ្មោះអីហើយឈ្មោះម៉ាក់ញ៉ហើយចាប៉ាហើយអូនឯងមានបងប្អូនម៉ាណែមាន4នាក់ហើយអូនអាយុម៉ាណែឡើយណា5ឆ្នាំហើយតោះរៀនណៅតោះរៀនទេអត់តាមតោះរៀនទេណាយ៉ាងអត់មានស្រះហ៊ានទេគេអូវីវមែនទេណាចាអូនអូនប៉ាឈ្មោះអីប៉ាឈ្មោះប៉ាលេងចាំម៉ាក់ម៉ាក់ឈ្មោះម៉ាក់សានហើយប៉ាហើយម៉ាណៅណាឡើយណាម៉ាក់ណៃអេងពេញចាំចាំប៉ាណៅណាប៉ាប៉ាណៃអេងពេញចាំម៉ាក់ម៉ាក់ណៃអេងពេញពេញណៅណាអីណោពេញណៅណាចាឡៅអូនឯងមកវត្តសាមគ្គីរៀងស្អីមកមួយណាគេមួយយាយចឹងអីឡើយណោមួយយាយឯងចុះហើយអូនឯងអាយុប៉ុន្មានហើយអាយុ10ឆ្នាំ10ឆ្នាំមានទៅរៀនណោរៀនហើយរៀនថ្នាក់ទីប៉ុន្មានថ្នាក់ទី1មូលហេតុឯងបានណៃមកវត្តសាមគ្គីរាំងស្អីចឹងដុតផ្ទះចោលដុតផ្ទះអស់ហ៎គេដុតតាំងពីកាលតាំងពីកាលមុនចឹងហើយខ្លួនឯងអូនឯងឃើញភ្លើងឆេះហ៎ឃើញឃើញហើយពេលហ្នឹងអូនឯងដល់ធ្វើអីពេលដែលគេភ្លើងពងឆេះហ្នឹងយំយំហើយម៉េចបានយំចឹងដុតផ្ទះចោលដល់ក៏ដុតផ្ទះចោលយំហ្មងហើយហើយឥឡូវហ្នឹងមកនៅវត្តហ្នឹងមិនថ្ងៃទៀតបានត្រឡប់ទៅវិញអត់ដឹងឯណាមួយយាយណែហើយព្រឹងមិញបានអីញ៉ាំបាញ់ញ៉ាំនំប៉ាំងហើយបានបាយញ៉ាំហើយណោហូបហើយហូបហើយបានហូបអីហូបអានំស្លោអូចាមកណែគេណៅមិញមិញមិញណែគេណៅហិអូបើរះបរោហត់តាន់ហូយអូនឡាយឈប់ហើយអូនឡាយឈប់ហើយអរិយបរោះតាន់ញ៉ាំបាយសុខមែនបាទតតតទៀតតទៀតមិនឯងបានបានឯងញ៉ាំបាយមិញដល់កកើដល់កូឆ្ងាញ់ហ៎ចឹងឥឡូវហ្នឹងបងមានដំណឹងមួយចង់ដឹងហ៎ចង់ខ្លាំងហ៎ឥឡូវហ្នឹងគឺមានសាវម៉ាវមានក្រូចមាននំតកៅមាននំស្លឹកនេះគេហៅស្លឹកត្រង់ហើយមានស្វាយហើយមានសំសំសំខ្នៅគឺនំទាំងអស់នេះគឺបកលជូនពួកបងកូនទាំងអស់សប្បាយចិត្តទេសប្បាយទៀតដៃមួយចាឥឡូវនំហ្នឹងអូនឯងហូបអស់ហើយគ្នាមានតែ10អ្នកជាងហ្នឹងហូបអត់អស់ហើយហូបអត់អស់ធ្វើម៉េចយើចៃគ្នាចៃគ្នាចៃណាគេខ្លះពូមីងពូមីងពូមីងនៅណានៅហ្នឹងចឹងអូឥឡូវពូមីងរីករាយអត់ហើយចៃដៃមួយចឹងកម្មវិធីនឹងកម្មវិធីរបស់កុមារហើយកុមារហើយចឹងគាត់ថាគាត់ហូបអត់អស់គាត់នឹងចែកជូនអ្នកមីងចឹងអានៅពេលនេះគាត់ហូបហើយសល់ប្រហែលគាត់ជូនទៅគូអ្នកមីងណាចាបាទអរគុណច្រើនអូនកុយចោះឥឡូវមានម្នាក់ទៀតមកនេះបរិសនេះញឹមញឹមឯងគាត់ចង់ញ៉ៃអត់បានហេតុញ៉ៃអត់បានបាយទេឥឡូវសុខគុំនេះក៏បាននេះអត់មានខំមានអីអត់សោះឡើងឈរអូទាំងដៃមួយទាំងដៃមួយសុំសុំដៃគូគាត់ម្នាក់ទៀតដៃគូឲ្យឈរមានគ្នាឡើងឡើងឡើងរកខាងនោះក៏បានដែរចាអូនអូនខាងនោះអូននេះមិនឡើងមកហើយឡើងមកចឹងបាទតោះឥឡូវអូនឯងចេះនិយាយហ៎អត់និយាយចេះហ
តើឥឡូវណាគេឥឡូវបើអត់មានអ្នកនិយាយទេអ្នកឡើងជ្រៀងជ្រៀងក៏បានដែរណាគេចេះជ្រៀងណាគេចេះជ្រៀងមានរង្វាន់ពិសេសយើងតើជ្រៀងបានឯងបានពិសេសតើឥឡូវណាគេអាចជ្រៀងបានមានរង្វាន់ពិសេសតើអូនស៊ុបប៊ឺម៉ែនឥឡូវបើអត់មានអ្នកឡើងនិយាយយកទៅវិញហ្មងឥឡូវចេះឥឡូវណាគេអាចជ្រៀងបានមានរង្វាន់ពិសេសចូលណាចេះជ្រៀងតើអូនកុំអមានអមានអូនចេះជ្រៀងណាអាចឆាប់បានរបស់ញ៉ាំអូនណាចេះជ្រៀងណាអាចចេះជ្រៀងឥឡូវបើអត់ចេះជ្រៀងយំក៏បានដែរមកគេដៃមួយណាគេយំព្រោះជាងគេមានរង្វាន់ពិសេសអានេះយកមកជ្រៀងណាបងមនុស្សអូនណានេះជ្រៀងបានទេជ្រៀងបានមកយកចេញមកឥឡូវណាគេអត់ចេះជ្រៀងយំក៏បានទេយំឲ្យតែព្រោះគោមានរង្វាន់ពិសេសអូនមកទៅណាយំឡើយអត់ចេះជិះណាជិះសាអត់ចេះអូចេះដៃមួយឡើងហើយឡើងហើយអរេតាឡៅកុំមកខំកាត់កាត់អូយំហ្នឹងយំយំជួបគ្នាដំបងខ្ញុំកាត់រៀងភ័យចាំជួបលើក្រោយបានជិះបានយំឥឡូវហ្នឹងកម្មវិធីជាបន្តទៀតយើងនឹងចែកឥឡូវយើងចែកសាម៉ៅក្នុងម្នាក់ចែក7ផ្លែ7ផ្លែញ៉ាំឆ្អែតទេតាណាម្នាក់7ផ្លែញ៉ាំឆ្អែតទេបើអត់ឆ្អែតចាំមកចាំមកយកទៀតឥឡូវម្នាក់កញ្ញាឲ្យ10ផ្លែទេ10អានេះ10ខ្ញុំយកចុកឲ្យ10ផ្លែឈើឲ្យម្នាក់7សិនតោះជូនអូខេចាំអូនទៅថយអង្គុយនៅនោះតទៀតមិនបានឲ្យឡើងមិនបានឲ្យឡើងអូខេទៅសិនហ៎តោះអូនញ៉ាំយកតែញ៉ាំដល់ណាស់ទៅអូបណាស់អោអ7ផ្លែតាលេរៀយកតែញ៉ាំមកណាស់ខ្ញុំញ៉ាំពេកមួយបងគាត់ហៅគឺឲ្យចូលហើយនេះ7ផ្លែអញយកវិញអានោះញ៉ាំ7ផ្លែគាត់ទីស្នោគាត់ប្រាប់ថា7ផ្លែអូនេះឲ្យញ៉ាំគាត់អត់ទេតានេះ7បងញ៉ាំដល់ណាស់អានេះឲ្យញ៉ាំដល់ហ្នឹងឯណាពីនោះបាន5មកនោះបាន5ឯអស់វាតែ2ទៀតឡើងអាគ្រប់គ្នាណោអាចាប់បរានោះអោះមកមកដើមឲ្យដើមយំណាណែហើយណាគេនិយាយនេះយកយំមួយយំដល់7អោ7យកឡោអោនេះទៀតអោណានេះអោមកនេះគេជាប់ឡើងមួយបើមិនដល់យើងអត់ខ្វះទេបាយក៏ដល់ទៀតហើយបាទអបមកបាទគ្រប់គ្នាណោអើសាមាគ្រប់ឲ្យខូចនេះទៅកោខាងនេះអូចូលណចូលទៅចូលមកចូលពេលនៅទីក្រុងហ្នឹងអ្នកនៅទីក្រុងអ្នកនៅទីក្រុងម៉ាសាមាយ៉ាងនេះឡើងខូច7ផ្លែហ៎អ្នកបានសាមាឲ្យឡើងមកយកខូចដងអូបាក់ផ្លែធំមកដាក់តម្លៃបីបានឲ្យ3បានហើយឲ្យបាន3បានហើយឲ្យ3ឲ្យ3បានហើយបានហើយបានហើយ22ចូលដល់ខ້ອຍ2ហើយចាំអស់ចាំយកទៀតហើយញ៉ាំមកហ្នឹងទៀតទៀតហើយមកដៃអូដៃអហើយខ້ອຍ2ផ្លែសិនញ៉ាំដល់ហ្នឹងហើយញ៉ាំមកហ្នឹងញ៉ាំមកទំយំញ៉ាំមកទំយំទំយំទំយំតើបានគ្រប់គ្នាណាបានទៅខនឲ្យទៀតហូបហើយដល់មកចូលនឹងបានសម៉ៅណានៅញុំបានហើយតាមគ្រូជិះទៀតអាយគ្រូជិះទៀតណាឡៅអើបានហើយបានតាមហើយបានតាឡៅអើសុំតែដៃមួយមកឲ្យមកម្នាក់មែនចុះកំតាណាឥឡូវនេះកម្មវិធីជាបន្តទៀតហ្នឹងគឺសុំជួបតំណាងជាប្រត់ងងជាប្រត់ឥឡូវមិញហ្នឹងយើងចែកជានិមិត្តរូបហ្នឹងឃើញថាឲ្យប្រមាណហ្នឹងញ៉ាំតែឈើមួយចំនួនហ្នឹងប៉ុន្តែផ្លែឈើទាំងអស់នេះគឺនៅច្រើនណាស់នំនេះគឺនៅច្រើនណាស់គឺជាពិសេសគឺនំស្លឹកត្រោះនេះយើងប្រកល់ជូនលោកជាតំណាងប្រជាប្រដ្ឋមើលការខុសត្រូវចែកក្មេងហ្នឹងឲ្យញ៉ាំពេលឡើងទៅរត់ទៅយុគ
ตุ๊ก3 supply สําหรับกอม้าជាមួយนมนี่มันท้องให้สามาวนี่ตุ๊กสามานี่ตุ๊ก 2 กิโลสําหรับกอม้าก็ตุ๊กสําหรับกอม้าให้นมนี่ตุ๊ก100สําหรับกอม้าอึ้งสอประมาณจ่ายบ่าวๆเพื่อนๆทั้งอ้อโดยนี้ให้กอม้าให้6ปีรอบเต้าระหดได้ยกจับๆแล้วนี่อันนี้300ครับอันนี้2 ហើយយើងតែផ្ដល់ប្រហែលយើងចែកទៅចាស់ចាស់ដល់វាប្រព័ន្ធដែរយើងសល់ប្រហែលយើងចែកហូបជារួមរួមទៅថ្ងៃឆាត្រៃធ្វើមែនណាតែឲ្យសូមថ្លៃម្ដងគុណយ៉ាងជ្រាលជ្រៅដល់បងស្រីនៅរដ្ឋហាវ៉ៃសហរដ្ឋអាមេរិកដែលបានផ្ដល់កម្មវិធីដើម្បីទិញផ្លែឈើជូនកុមារនៅពេលនេះខ្ញុំបានប៉ែនបងយើងនៅសហការីសូមអរគុណសូមជម្រាបលា